ឃើញថានៅក្នុងឆមាសទី1ឆ្នាំ2022នេះប្រទេសកម្ពុជាបានបាត់បង់ចំណូលពន្ធគយដោយការអនុវត្តកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីប្រមាណជា186លានដុល្លារអាមេរិកដែលកើនឡើងប្រមាណ 7% បើធៀបនឹងឆមាសទី1ឆ្នាំ2021កន្លងទៅនេះយោងតាមរបាយការណ៍សង្ខេបស្ដីពីសកម្មភាពការងារប្រចាំឆមាសទី1ឆ្នាំ2022របស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុពាក់ព័ន្ធនឹងការបាត់បង់ចំណូលពន្ធគយដោយការអនុវត្តកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនិងការកើនឡើងនៅផលិតកម្មក្នុងស្រុកចំនួនដោយការនាំចូលឯកឧត្តមមានសុខសិនសានអ្នកនាំពាក្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានបញ្យល់ប្រាប់ដល់ក្រុមការងារសេដ្ឋកិច្ចភៀតអន្តរនៅពេលដែលយើងអនុវត្តកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីការកាត់បន្ថយពន្ធគឺជារឿងធម្មតាហើយវាបានជំរុញលំហូរពាណិជ្ជកម្មទៅវិញទៅមកតែយ៉ាងណានៅពេលដែលប្រទេសមួយមានសេដ្ឋកិច្ចរឹងមាំនិងមានលំនឹងចំណូលពន្ធគយនឹងចាប់ផ្ដើមថមថយចុះខណៈចំណូលពន្ធក្នុងស្រុកចាប់ផ្ដើមឡើងវិញជារឿងធម្មតានៅពេលដែលយើងអនុវត្តពាណិជ្ជកម្មសេរីទៅវិញទៅមកមានន័យថាយើងកាត់បន្ថយពន្ធខាងយើងខាងគេក៏កាត់បន្ថយពន្ធអញ្ចឹងនៅក្នុងនេះវាមានទិដ្ឋភាព2ទី1ថាយើងបានចំណេញទីផ្សារយើងបើករបាំងយើងបើករបាំងនាំចូលខាងគេក៏បើករបាំងនាំចូលអញ្ចឹងការប្រកួតប្រជែងនេះវាមានទៅវិញទៅមកណាតែមានតែមិញទៅមកជាងយើងបានចំណេញទីផ្សារប៉ុន្តែមានទិដ្ឋភាពមួយទៀតគឺយើងបង្ហាញឲ្យឃើញអំពីថាចំណូលបាត់មែនចោះប៉ុន្តែយើងត្រូវគិតថាអញ្ចេះធម្មតាសេដ្ឋកិច្ចនៅពេលដែលយើងដល់សេដ្ឋកិច្ចមួយដែលនឹងដែលរឹងពឹងដែលមានលំនឹងគឺពុនកយមិនអាចជំនួសដោយពុនក្នុងស្រុកទេពុនកយវាជាពុនដែលយើងដល់ពេលមួយវាគង់តែបាត់បន្តិចម្ដងបន្តិចម្ដងហើយអញ្ចឹងសំខាន់រដ្ឋគាត់បង្កើនមកវិញគឺដោយការពង្រឹងនៅរដ្ឋបាលសារពើពុននៅក្នុងស្រុកមានន័យថាពុននៅក្នុងស្រុកជើងនេះយើងត្រូវពង្រឹងដើម្បីប្រមូលចំណូលបាទអញ្ចឹងហើយបានយើងមានការកែលម្អនៅរដ្ឋបាលសារពើពុនរបស់យើងអញ្ចឹងសួរថាសញ្ញាណល្អគាត់ណថាអញ្ចេះទេដូចខ្ញុំបានបញ្ជាក់ជូនបាញ់មិញថាទីផ្សារយើងកើនយើងមានលំហទីផ្សារយើងអាចបង្កើនការប្រកួតប្រជែងទាំងធម្មតាទៅវិញទៅមកហើយបាទគេនាំចូលយើងនាំចូលទៅគេវិញបាទដល់ពេលចំណេញគឺចំណេញគេហៅថាពាណិជ្ជកម្មកើនឡើងទៅវិញទៅមកហើយសង្វាក់ផលិតកម្មនៅក្នុងស្រុកយើងក៏យើងកើនទៅតាមហ្នឹងមានន័យថាយើងបាត់ចំណូលយើងធំមែនប៉ុន្តែយើងត្រូវមើលទិដ្ឋភាពមួយយ៉ាងទៀតថាការដែលយើងបង្កើតឲ្យមានឱកាសបង្កើតសង្វាក់ផលិតកម្មនៅក្នុងស្រុកវាជាការបង្កើតឲ្យមានការងារធ្វើដល់ផ្ដល់ឱកាសដល់ការងារដល់ប្រជាពលរដ្ឋយើងនៅក្នុងស្រុកមានន័យថាបើមានសង្វាក់ផលិតកម្មក្នុងស្រុកច្រើនមានសហគ្រាសវិនិយោគនៅក្នុងស្រុកច្រើនយើងបំរើឲ្យប្រជាជនយើងតាមរយៈការផ្ដល់ការងារជូនដល់ប្រជាពលរដ្ឋយើងពុនក៏ទៅតាមនឹងដែរមានន័យថាពុននៅក្នុងស្រុកនឹងចាប់ផ្ដើមបានមកវិញនៅពេលដែលយើងមានរស់ស៊ីចំណេញអីចឹងទៅយើងអាចរកពុនមកវិញមកប៉ះប៉ូវនឹងការបាត់បង់វិញបាទអញ្ចឹងយើងបាត់បង់មួយយ៉ាងនាំចូលប៉ុន្តែវាបានបង្កើតឱកាសការងារដល់ប្រជាពលរដ្ឋយើងបង្កើតការប្រកួតប្រជែងហើយបង្កើនការវិនិយោគនៅក្នុងស្រុកអញ្ចឹងវាជាកិច្ចការមួយដែលទៅថ្ងៃមុខសម្រាប់សេដ្ឋកិច្ចដែលមានគេហៅថាមានភាពចាស់ទុំគឺវានឹងទៅដល់នឹងហើយអញ្ចឹងយើងនឹងឈានទៅដូចគេដោយឯងនៅប្រទេសគេដតីទៀតអញ្ចឹងជាស្ដែងនៅឆមាសទី1ឆ្នាំ2022អគ្គនាយកដ្ឋានគយនឹងរដ្ឋកោកម្ពុជាបាត់បង់ចំណូលពន្ធនិងអាករនាំចូលចំនួន526លានដុល្លារអាមេរិកដែលសារការផលិតស្រាបៀរស៊ីម៉ង់ភេសជ្ជៈបារីនិងយានយន្តក្នុងស្រុកចំនួនឲ្យការនាំចូលក្នុងនោះផលប៉ះពាល់ចំណូលពីការផ្គុំដំឡើងរថយន្តតូចក្រយានយន្តនិងត្រីចក្រយានយន្តមានប្រមាណ85លានដុល្លារអាមេរិកខណៈការខាតបង់ដោយសារផលិតកម្មក្នុងស្រុកចំនួនការនាំចូលរួមមានស្រាបៀរខាតបង់237លានដុល្លារស៊ីម៉ង់ខាតបង់101លានដុល្លារភេសជ្ជៈគ្មានជាតិសូរ៉ាខាតបង់84លានដុល្លារនិងបារីខាតបង់17លានដុល្លារជាមួយគ្នាលោកបណ្ឌិតហុងវណ្ណៈអ្នកជំនាញផ្នែកសេដ្ឋកិច្ចនៃរាជបណ្ឌិតសភាកម្ពុជាបញ្ជាក់ប្រាប់ភិនអន្តរការថមថយនៅចំនួនពន្ធគយនិងការឡើងនៅចំនួនពន្ធដារគឺជារឿងល្អគួរឲ្យសាទរព្រោះវាបានបញ្ជាក់ពីការកើនឡើងនៅសមត្ថភាពផលិតក្នុងស្រុកដោយខ្លួនឯងជំនួសការនាំចូលពីក្រៅប្រទេសទី1គឺយើងមានផលិតផលជំនួសការផលិតកម្មការបង្កើនកម្លាំងផលិតកម្មនៅក្នុងស្រុកនេះបង្ហាញអំពីសមត្ថភាពនៃការផលិតហើយយើងមានផលិតផលក្នុងការប្រើប្រាស់ដោយខ្លួនឯងដោយមិនចាំបាច់ពឹងផ្អែកឬក៏នាំចូលពីបរទេសហើយយើងបានបញ្ជាក់ហើយថាខ្ញុំយើងបានដឹងហើយថា
ការយើងនាំចូលផលិតផលមានន័យថាយើងនាំចេញរូបិយប័ណ្ណបរទេសហើយគណៈបើសិនជាយើងគិតពីនាំចេញរូបិយប័ណ្ណបរទេសច្រើនទៅវានាំឲ្យមានអោតភាពសេដ្ឋកិច្ចអោតភាពទីផ្សារពាណិជ្ជកម្មអញ្ចឹងនេះបានការនាំចូលនិងនាំចេញបើនៅក្នុងសេដ្ឋកិច្ចគេថាត្រូវមានតុល្យភាព ឬក៏មានការលំអៀងកាន់តែល្អមានលំអៀងការនាំចេញរបស់យើងទៅវិញចំណុចនេះខ្ញុំយល់ថាជាចំណុចវិជ្ជមានសំខាន់ណាស់ដែលយើងខិតខំធ្វើហើយដែលរាជរដ្ឋាភិបាលកម្ពុជានឹងដើរលើប្រើត្រូវហើយបាទហើយយើងកំពុងតែបន្តមកកើនដល់ការផលិតទៅទៀតជាពិសេសមែនទែនការលើកទឹកចិត្តដល់ SME នៅកម្ពុជាទាំងអស់ដើម្បីយើងផលិតហើយយើងបន្តតេទៀងវិនិយោគិនបរទេសមកទៀតដើម្បីមកផលិតដើម្បីសម្រាប់ធ្វើការនាំចេញក្រៅពីការប្រើប្រាស់ក្នុងស្រុកយើងធ្វើការនាំចេញហ្នឹងគឺថាជាចំណុចល្អសម្រាប់កំណើនសេដ្ឋកិច្ចរបស់ប្រជាជនកម្ពុជាយើងហើយនឹងការបង្កើតការងារយ៉ាងច្រើនសន្ធឹកសន្ធាប់នៅកម្ពុជាហ្នឹង របាយការណ៍របស់ក្រសួងសេដ្ឋកិច្ចក៏បានឲ្យដឹងទៀតថាគិតត្រឹមឆមីទី1ដើមឆ្នាំ2022កម្ពុជាប្រមូលបាននៅចំនួនពន្ធគយប្រមាណ 1,300 លានដុល្លារអាមេរិកដែលស្មើនឹង 50%នៃផែនការច្បាប់ហិរញ្ញវត្ថុប្រចាំឆ្នាំហើយតួលេខនេះមានការកើនឡើង 12% ធៀបនឹងឆមីទី1 ឆ្នាំ 2021 បើតាមប្រភពទិន្នន័យពីអគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាគិតចាប់ពីខែមករាដល់ខែមិថុនាឆ្នាំ2022ប្រទេសកម្ពុជាសម្រេចបាននូវទំហំពាណិជ្ជកម្មជាង 27,000 ដុល្លារអាមេរិកដែលតួលេខនេះមានការកើនឡើង 20%បើធៀបនឹងពេលដូចគ្នាកាលពីឆ្នាំ2020អំឡុងពេល6ខែនេះកម្ពុជាសម្រេចបានការនាំចេញជាង 11,000,000 ដុល្លារអាមេរិកដែលមានកំណើនខ្ពស់គួរឲ្យកត់សម្គាល់ដល់ទៅ34%ខណៈកម្ពុជាបាននាំចូលទំនិញប្រមាណ 13,000,000 ដុល្លារអាមេរិកដែលមានការកើនឡើង 5.6%ហើយវាបានធ្វើឲ្យកម្ពុជាមានអំណាចពាណិជ្ជកម្មប្រមាណ 2,000,000 ដុល្លារអាមេរិកនៅឆមាសទី1នេះសូមរំលឹកបន្តិចថានេះឱកាសសន្តិសុខសារព័
khai sĩ hà, thân đặc nôm chuẩn khu vua nây ạ kẹt nhu cất thân cối nâng rốt tà cò cầm bởi chìa bàn cụ bàn chạy thà. Cả kiên công bà mô chùm nô bồn cối cư bà ảnh xâm khăn tà lơ sạc mập phía bà rịch cầm kào bà tế. Nơ bê đài nà nì kà sê tê kích bì phụp lúc miên kà bà rai bà rùa thòi chó. Nú kà bà mô bồn nà rà bà cối kò miên kà thòm thòi tám nụ đài. Tù dàng nào kà đói ạ kẹt nhu cất thân cối rùm bằng thà. Cả bà mô chùm nô bồn cối rò hô tạ đò trong chân năm bì bò mập hơi bì ní. Ai nâng xâm rạch bàn cổ rụp hàn cá ở rưu lớp tịch tụi.